ជំរាបសួរអ្នកនរនេះស្វាគមន៍សម្រាប់ការវិលត្រឡប់មកវិញថ្ងៃនេះខ្ញុំមានដំណឹងពិសេសទៀតទេម្សិលមិញទៅតែចេញវីដេអូមួយទាក់ទងជាមួយនឹងការខ្លាចទៅជាផាត់នៅរបស់នារកាដែលអាចឲ្យអ្នកនរធ្វើការរកចំណូលតាមរយៈការលេងហ្គេមបានថ្ងៃនេះមានដំណឹងពិសេសមួយទៀតអ្នកនរនេះគ្រាន់តែនារកាខ្ញុំចេញវីដេអូឲ្យពួកគាត់សប្បាយចិត្តពួកគាត់ចាប់ផ្ដើមអូខេកំពុងតែ plan ស្រាប់ផងចេញ announcement មួយទៀតតកតងជាមួយនឹងការបើកឆាកទៅលើការប្រកួតសម្រាប់អាស៊ីអាគ្នេយ៍ដែលក្នុងនោះគឺមានប្រទេសកម្ពុជាយើងចូលរួមដែរតែដឹងថាមានគ្នាយើងគាត់ទៅព្រមទៅចោះឈ្មោះអត់ការប្រកួតមួយនេះគឺបែងចែកចេញជា2ដែលមាន solo ជាមួយនឹង trio ដែលជា team មាន3នាក់ហើយលេង solo គឺម្នាក់អញ្ចឹងការប្រកួតមួយនេះមានប្រាក់រង្វាន់រហូតដល់ទៅ $15,000ដែលជើងឯកលេខ1សម្រាប់ solo គឺបាន $50,000សម្រាប់ជើងឯក trio គឺបានចំនួន $15,000ប៉ុន្តែប៉ុន្តែអស់ចា $15,000 អ្វីដែលអស់ចាគឺតំណែងជើងឯកអ្នកទាំងអស់គ្នានឹងទទួលបានឱកាសឡើងទៅប្រកួតនារកា Worldwide ដែលជាការប្រកួត NBWC ដែលការប្រកួតមួយនេះនៅក្នុងឆ្នាំមុនមានប្រាក់រង្វាន់1លានកលាមិនមែនលានលុយខ្មែរណានិយាយទៅ1លានកលាដុល្លារដែលធំមែនតែនហើយក៏ជាការទទួលស្គាល់ច្រើនដែរតែខ្ញុំមិនដឹងថាយើងគាត់អាចមានឱកាសយកបានអត់ទេព្រោះនៅក្នុងការប្រកួតមួយនេះគឺគេបើកឲ្យប្រទេសនៅក្នុងអាស៊ីចូលរួមហើយអ្វីដែលគួរឲ្យអបអរក៏គេដាក់ប្រទេសខ្មែរឲ្យយើងចូល register ដែរអញ្ចឹងអ្នកដែលគាត់ចាប់ដើមលេងនារកាហើយគេគិតរេងនារកាសំខាន់នារកា trend ឲ្យហើយការប្រកួតនេះគឺបើកចាប់ដើមបើកឲ្យចោះឈ្មោះពីថ្ងៃនេះទៅរហូតដល់ថ្ងៃទី29ខែ9នេះហើយនឹងចាប់ដើម announcement នៅថ្ងៃទី30ចុងខែនេះហើយនឹងចាប់ដើមលេងពីថ្ងៃទី1ខែតុលាតទៅគឺលឿនមែនតើអ្នកទាំងអស់គ្នាហើយឱកាសមានមិនច្រើនទេខ្ញុំគិតថាអ្នកនរបើសិនជាទុំមកចាប់ដើមលេងហ្គេមមួយនេះអាច register ចូលបានពីព្រោះថាគេអត់មានកំណត់រែងទេឲ្យតែចោះឈ្មោះធ្វើតាមការណែនាំតាមលក្ខខណ្ឌរបស់គេគេដាក់ឲ្យចូលលេងសំខាន់អ្នករបស់ឯឈ្នះអត់ទទួលបានបន្ទុកដើម្បីយកជាផ្លូវមួយទៅប្រកួតដាច់រត់នៅពេលដែលយើងប្រកួតដាច់រត់ឈ្នះយើងខ្លាចតែជើងឯកយើងទទួលបានឱកាសនៅក្នុងការធ្វើដំណើរទៅកាន់ NBWC ដែលជាការប្រកួតនារកាធំជាងគេបំផុតនៅលើពិភពលោកឆ្នាំមុនហ្នឹងមួយលានកន្លះហ្នឹងសម្រាប់ឆ្នាំនេះមិនមែនលានកន្លះទេអ្នកទាំងអស់គ្នាខ្ញុំវាយចម្លៃមើលទៅអន់ណាស់ក៏$2 លានដុល្លារដែរសម្រាប់ការប្រកួតបើសិនជាបានជើងឯកអ្នកទាំងអស់គ្នាបាញ់ឲ្យហើយណាក៏500,000ទៅ600,000ដើម្បីត្រឡប់មកផ្ទះវិញដែរតោះរកណាបានយេតែសំខាន់អ្នកនរនេះបាយឈ្នះគេអត់ហើយខ្ញុំក៏ចូលប្រកួតដែរព្រោះណាខ្ញុំនឹងចែកម្លេចជូនអ្នកនរនេះដែរតែនេះគឺជាការប្រកួតធំមែនតែនសម្រាប់នារកា platform ហើយហ្គេមនេះគឺចាយលុយខ្លាំងមែនតែនទៅលើការប្រកួតនិងការធ្វើទៅលើ promotion ចុះបងខ្ញុំប្រាប់អ្នកនរណាកុំឲ្យខកខានឱកាសនេះសោះហើយនៅក្នុងការចោះឈ្មោះខ្ញុំនឹងដាក់ link នៅក្នុងក្រុម Telegram របស់ខ្ញុំដែលអ្នកអាចជួយបានពីព្រោះ link ខ្ញុំអាចទម្លាក់ទៅលើ Facebook page ឬមួយក៏ YouTube បានទេខ្ញុំនឹងដាក់ link Telegram របស់ខ្ញុំអ្នកដែលគាត់មាន channel គាត់នឹងអាចចុចចូលទៅហើយគាត់ធ្វើតាមការណែនាំទៅដែលខ្ញុំបានសរសេរដូចនៅក្នុងវីដេអូនឹងខ្ញុំបង្ហាញដែរអញ្ចឹងគ្រាន់តែ register តាមការណែនាំទៅអ្នកនរអាចចុះឈ្មោះចូលរួមការប្រកួតបានហើយសំខាន់សម្រាប់ការប្រកួតមួយនេះរង្វាន់ត្រឹមតែ15,000ទេអត់មានអីអស់ចាក៏អត់មានធំដុំដែរអាហ្នឹងបើយើងនិយាយដោយសម្រាប់ភាពcompare ជាមួយនឹងផ្សេងតែអ្វីដែលអស់ចាគឺតំណែងក៏អីទៅកាន់ NBWC បើសិនជាក្នុងចំណោមអ្នករបស់គ្នាមានណាគេម្នាក់ឬមកក៏មានក្រុមណាមួយដែលតំណាងឲ្យប្រទេសកម្ពុជារបស់យើងនេះគឺជាអ្វីដែលយើងត្រូវមោទនភាពពីព្រោះទៅកាន់ការប្រកួតហ្គេមដែលធំដែលមានប្រាក់រង្វាន់ដល់លានដុល្លារហើយក៏ជាហ្គេមដែលប្រភេទលើពិភពលោកដែរជាហ្គេមដែលប្រើតាក់ទិចស្គីលខ្លាំងមែនទែនបើអ្នកអាចធ្វើបានគឺនេះអ្នកជាធម្មតាតែងតែសួរនៅពេលដែលខ្ញុំឡាយតាក់ទងមួយការប្រកួតហ្គេមសំធំមិនបាក់មានខ្មែរមិនមានខ្មែរមែនអត់មានខ្មែរទេមកពីយើងអត់មានអ្នកលេងសំខាន់គេបើកផ្លូវឲ្យយើងចូលលេងអត់តែយើងវាយឆ្នាំយើងបានទៅប្រកួតមួយគេហើយអញ្ចឹងនេះក៏ជាឱកាសមួយដែរដែលខ្ញុំចង់ជំរុញអ្នកទាំងអស់គ្នាបើសិនជាអាចញ៉ោចំណាយពេលត្រេនទៅហើយក៏មានគ្នាដែលធ្លាប់លេងដែរនេះយើងក៏តែងតែសួរដែរអញ្ចឹងនេះដែលធ្លាប់លេងចាប់បាយគ្នាត្រេនទៅលេងជាធីមផងលេងជាសូឡូផងទៅចូលទៅខ្ញុំជំរុញឲ្យខ្ញុំនឹងជួយខ្ញុំ share ឲ្យទៀតនឹងឲ្យតែអ្នកទាំងនេះអាចធ្វើបានខ្ញុំចង់ឃើញអ្នកទាំងនេះឡើងឈ្នះការប្រកួតនេះគឺជារឿងមួយដែលខ្ញុំចង់ឃើញតែអ្វីដែលខ្ញុំចង់ឃើញគឺអ្នកទាំងនេះឡើងទៅកាន់ NBWC ដែលជាការប្រកួតនារកា platform worldwide តែម្ដងយ៉ាដែលមួយឆ្នាំធ្វើតែម្ដងទេអ្នកនរអស់គ្នាអញ្ចឹងគេយកជើងឯកការប្រកួតនៅចុងឆ្នាំនេះដើម្បីទៅប្រកួតនៅឆ្នាំ2023ជើងឯកនារកានៅក្នុងឆ្នាំ2023អញ្ចឹងចាំឲ្យទៀតអ្នកនរអស់គ្នាចាប់ដើមធ្វើការចោះឈ្មោះទៅហើយការចោះឈ្មោះដូចខ្ញុំបានណែនាំនៅនេះហើយគ្រាន់តែមាន Discord គ្រាន់តែមានលេខមាន ID ពី game អ្នកនរអស់គ្នាដាក់ចូលទៅហើយគេ open mind គេអត់មានរើសទេគេមានស្លាច់ទេនិយាយទៅ register បានប្រហែលចូលវាយប៉ុណ្ណឹងបន្ទាប់មកគេចាប់ដើមចូលដល់វគ្គជំរុះដើម្បីចូលដល់កាន់សមីវាយបន្ទុកព្រោះហ្គេមនេះគឺជាហ្គេមដែលសែលទៅលើ score
អញ្ចឹងបន្ទុកកាន់តែខ្ពស់កាន់តែមានឱកាសច្រើននៅក្នុងការឡើងទៅកាន់បែបដាច់រដ្ឋហើយប្រកួតបែបដាច់រដ្ឋឈ្នះបានរង្វាន់ហើយបានឡើងទៅលេងការប្រកួត NBWC ចំណងនេះដែលឆ្នាំមុនគឺធ្វើធំមែនទែនខ្ញុំបានឡាយដែរអញ្ចឹងខ្ញុំសង្ឃឹមថានៅក្នុងឡាយរបស់ខ្ញុំដែលខ្ញុំជាវិធីកោសម្រាប់share ជាភាសាខ្មែរនឹងអាចឃើញកីឡាករជាកម្ពុជាយើងដែលហោចនេះនៅអំបធ្វើបានបានធំសម្បីក៏ខ្ញុំអស់ចិត្តដែរ Yeah so work hard ទាំងអស់គ្នាហើយជួបគ្នានៅក្នុងការប្រកួតនារកា platform នៅក្នុងអាស៊ីទាំងអស់គ្នា Bye bye